Hey yo, ខ្ញុំរៀបសួរអ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាថ្ងៃនេះមានស្គាល់តេតវឿនហើយនៅហើយបើអត់ស្គាល់ទេមកមកស្គាល់តេតវឿនអ្នកទាំងអស់គ្នាសម្រាប់ថ្ងៃនេះមិនមែនមានតែទេសភាពស្អាតតែមកទេអ្នកទាំងអស់គ្នាមហោបក៏មានផាសុខភាពហើយបុគ្គលិកសុទ្ធតែមានសេចក្តីបន្ទោសហើយសម្រាប់បងប្អូនណាដែលចង់មករីឡិច weekend តោះតាទេកក់មុនបាទអត់ទេកក់មុនទេអត់មានកន្លែងគួយទេអ្នកទាំងអស់គ្នាដែលសារទៅភ្ញៀវច្រើនមែនទេហើយសម្រាប់អ្នកដែលចង់នាំសងសារនាំអីមកខ្ញុំរីកមិនអោទៅអង្គុយយកខាងលើពួកអីយកខាងលើគឺទេសភាពស្អាតខ្លាំងតែម្ដងឥឡូវវារៀងជ្រេម៉ោងដែរហើយហើយពេកក៏រៀងងឹតដែរអញ្ចឹងយើងដូរបរិយាកាសទៅជាដាក់ស្រាក្រហមឲ្យក្តៅញាក់ញាក់ម្ដងមើលបន្ទាប់ពីញ៉ាំបាយហើយដាក់ស្រាក្រហមពីបីកែវមកក៏មានអារម្មណ៍ថាពើពើក៏ទាញទូរស័ព្ទថតទាំងប្រកូនទៀតហើយប្រកូនគឺមានអនាម័យឲ្យដេសាតើម្ចាស់ហ្នឹងគាត់មានបទពិសោធន៍បើកហាងច្រើនហើយអ្នកនរគ្នាអត់ឲ្យអ្នកទាំងអស់គ្នាទៅចិត្តទេសម្រាប់អ្នកខែស៊ីមរៀបពេលដែលគាត់ទំនេរគាត់អត់ដឹងត្រូវទៅណាអីចឹងកុំភ្លេចផ្ទះតាវឿនអ្នកទាំងអស់គ្នាហើយវីដេអូនេះក៏ដល់ទីបញ្ចប់ដែរសូមអរគុណនិងសូមជម្រាបសួរ